ជាសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះគឺខ្ញុំធ្វើដំណើរមកដល់ប្រាសាទក្រោលរមាសចាប្រាសាទក្រោលរមាសនេះគឺស្ថិតនៅលើភ្នំគូលែនណាបងប្អូនចានៅកន្លែងជិតទឹកធ្លាក់ទឹកធ្លាក់ភ្នំគូលែនណាចានេះគឺស្លាកនិយាយពីព័ត៌មានខ្លះៗនៃប្រាសាទក្រោលរមាសចាបន្តិចទៀតខ្ញុំនឹងអានជូនបងប្អូនជាសន្តាប់ទាំងអស់គ្នាចាចាបងប្អូនទាំងអស់គ្នានៅខេត្តសៀមរាបយើងគឺមានប្រាសាទក្រោលគោហើយមានមួយកន្លែងទៀតនោះគឺឈ្មោះថាក្រោលរមាសចាកន្លែងក្រោលរមាសនោះគឺដូចក្រោលអញ្ចឹងបងប្អូនអត់មានជាទ្រង់ទ្រាយមានប្រាសាទអីបែបនេះណាចាហើយវីដេអូប្រាសាទក្រោលគោហើយនឹងក្រោលរមាសនឹងកន្លែងដែលឈ្មោះថាក្រោលរមាសណាខ្ញុំបានដាក់ជូនបងប្អូនឲ្យបានឃើញខ្ញុំស្គាល់ទាំងអស់គ្នាហើយឥឡូវនេះគឺមួយកន្លែងទៀតគឺឈ្មោះថាប្រាសាទក្រោលរមាសដែលបងប្អូនកំពុងតែឃើញនេះណាចានេះគឺកន្លែងឈ្មោះថាប្រាសាទក្រោលរមាសខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតដោយសារតែខ្ញុំនឹងធ្លាប់ច្រឡំប្រាសាទក្រោលរមាសជាមួយនឹងក្រោលរមាសចាអញ្ចឹងនេះគឺប្រាសាទក្រោលរមាសហើយនឹងកន្លែងមួយទៀតឈ្មោះថាក្រោលរមាសគឺខុសគ្នាបងប្អូននេះគឺនៅលើភ្នំគូលែនចាចាអញ្ចឹងប្រាសាទក្រោលរមាសនេះគឺស្ថិតនៅភូមិព្រះអង្គធំឃុំខ្នងភ្នំស្រុកស្វាយលើខេត្តសៀមរាបចាប្រាសាទក្រោលរមាសនេះគឺកសាងអំពីថ្មបាយក្រៀមលាយថ្មភក់ចាហើយប្រាសាទនេះគឺស្ថិតក្នុងរចនាបថបាយ័នក្នុងរាជព្រះបាទជ័យវរ្ម័នទី7នៅចុងសតវត្សទី12នៃគ្រិស្តសករាជចាបងប្អូនបើសិនជាបងប្អូនបានទៅលេងខេត្តសៀមរាបហើយបងប្អូនឡើងទៅភ្នំគូលែនអញ្ចឹងទៅកន្លែងជិតទឹកធ្លាក់ចាទៅកន្លែងជិតទឹកធ្លាក់ហ្នឹងទៅបងប្អូនសួរអ្នកលក់ដូរនៅហ្នឹងទៅណាថាកន្លែងណាប្រាសាទក្រោលរមាសអញ្ចឹងពួកគាត់ប្រាប់ហើយអ្នកនៅហ្នឹងគាត់ប្រាប់គាត់ស្គាល់គ្រប់គ្នាហ្នឹងចាកាខ្ញុំទៅភ្នំគូលែននេះខ្ញុំទៅជាមួយនឹងក្រុមគ្រួសារហើយគោលបំណងហ្នឹងគឺទៅកន្លែងប្រអងធំហើយបន្ទាប់មកទៅកន្លែងទឹកជ្រោះឬក៏យើងហៅទឹកធ្លាក់នៅភ្នំគូលែនហ្នឹងបងប្អូនហើយទៅញ៉ាំអីហ្នឹងនៅជិតទឹកធ្លាក់ភ្នំគូលែនហ្នឹងចាឲ្យមើលពីចម្ងាយមកខ្ញុំគឺឃើញរឿងថ្មអញ្ចឹងដូចយើងស្ទងថាដូចថ្មប្រាសាទអញ្ចឹងក៏សួរអ្នកលក់ដូរនៅហ្នឹងដែរណាគាត់ថាហ្នឹងហើយមានប្រាសាទខ្មែរយើងនៅហ្នឹងមួយតាប្រាសាទបុរាណខ្មែរយើងអញ្ចឹងបានខ្ញុំដើរមកថតហ្នឹងបងប្អូនឯងក៏ឃើញស្លាកមានដាក់ឈ្មោះថាប្រាសាទក្រោលរមាសអញ្ចឹងក៏ខ្ញុំថតនេះដើម្បីឲ្យបងប្អូនបានឃើញនិងស្គាល់ទាំងអស់គ្នាចាចាបងប្អូនទាំងអស់គ្នាអញ្ចឹងជាបន្តទៀតនេះនាងខ្ញុំសូមអញ្ជើញបងប្អូនទាំងអស់គ្នាទស្សនានៅទិដ្ឋភាពទាំងស្រុងនៃប្រាសាទក្រោលរមាសទាំងអស់គ្នាចាហើយខ្ញុំលាបងប្អូនត្រឹមប៉ុណ្ណេះសិនបើសិនជាមានការខុសឆ្គងត្រង់ណាសូមអភ័យទោសឲ្យផងចាជួបគ្នានៅវីដេអូក្រោយៗទៀតចាអរគុណច្រើន